វាមិនដែលទេអ្នកនរគ្នាមានណាគេអញ្ចឹងអត់គួរកំណត់ខ្លួនឯងអត់ទាន់ដល់3ថ្ងៃផងណាបញ្ហាគឺចាតាមកន្ទុយគ្នាមកស្អិតហ្មងចាគឺ3រឿងជាប់ជាប់ហ្មងមានណាគេអញ្ចឹងអត់គួរកំណត់ខ្លួនឯងមិនដល់3ថ្ងៃទេអ្នកគ្នាគឺធ្វើស៊ីខ្ញុំសង្ហាមែនទេចាលើសលប់ខ្ញុំមិនដែលមានទឹកភ្នែកដោយសារតែគោកំណត់ខ្ញុំទេចាតែឆ្នាំនេះគួរកំណត់ខ្ញុំហើយ3ថ្ងៃហ្មងណាទឹកភ្នែកខ្ញុំវាស្រាតតតតតហ្មងណាដោយសារតែបញ្ហានេះវាចូលមកច្រើនពេកធំមុខហ្មងហើយខ្ញុំអត់យល់ហ្មងខ្ញុំអត់យល់ហេតុអីក៏អញ្ចឹងហេតុអីណាកាដូលក្ខណៈថាកាដូបញ្ហាហ្មងឯងបញ្ហាចូលសពគ្រប់ហ្មងឯងហើយហើយ amazing ហ្មងអ្នកនរគ្នាខ្ញុំមិនគិតថាខ្ញុំនឹងជួបរឿងយ៉ាងចឹងចោះសោះវាពិតជា sad ដែរអ្នកនរគ្នារឿងថ្ងៃនេះគឺ sad ហ្មងធ្វើមិនមិន sad អ្នកនរគ្នាធ្វើម៉េចហើយខ្ញុំពិតជា sad ខ្លាំងមែនទែន sad លក្ខណៈថា sad ដល់កម្រិតណាណាគេខ្លះក៏អញ្ចឹងមានខ្ញុំថាតែខ្ញុំម្នាក់ឯងឬមានគ្នាអត់អ្នកណាគេក៏អញ្ចឹង sad ណា sad ចង់រាល់ថ្ងៃបញ្ហាចង់រាល់ថ្ងៃហើយជឿដល់នេះពេលខ្លះចង់ដេកស្ងាត់ស្ងាត់ណាចង់ដេកហ្មងចង់សម្ដាយដេកដេកឲ្យអត់ចង់លឺសំឡេងស្អីទាំងអស់ដេកតាំងពីព្រឹកដល់ម៉ោង5ល្ងាចចាំងើបអូយវាលើសខ្លាំងមែនទែនខ្ញុំពិតជាលើសមែនទែនណាអ្នកនរគ្នាខ្ញុំអត់យល់ហ្មងណាហើយចូលមកលក្ខណៈថាជារឿងស្អីមិនដឹងទេណាជារឿង toxic ទៅហើយហើយជីវិតខ្ញុំមិនដឹងថាជាយ៉ាងម៉េចទេប៉ុន្តែនឹងខ្ញុំនេះគឺចាត្រូវទទួលយកចាហើយរៀនពីវាចាដល់វារៀង sad ដែរលើសពី sad ហ្មងហើយណាគេគ្រប់កើអញ្ចឹងខ្លះចាំខ្ញុំនឹងរៀបរាប់ពីបញ្ហាមួយនេះឲ្យអ្នកទាំងអស់គ្នាដឹងចាបាទអរគុណជួបគ្នា EP មួយទៀត។